ការប្រកួតចាប់ផ្ដើមកាយចេញពីអង្គរ Tiger អៃសិនថានខោនិងអាវពណ៌សស្រោមជើងពណ៌ខ្មៅម៉ាធូអូសាវិបកត្រង់នេះម៉ាធូអូសាឲ្យបន្តយ៉ាងណាដែរហ្វាំងហ្វាំងចុះហ្វាំងឡើងចុះទៅល្អមែនទែនបាល់នេះបាល់ជំនាញម៉ូម៉ូអូយចូលទាត់តែឯងម៉ូម៉ូបាទព្យាយាមទាត់ឲ្យសក់បីមិនលើប៊ុនណាតឆាប់យកបាត់ប៊ុនណាតប៊ុនណាតនេះបាទភីរ៉ាត1ទល់នឹង0បាទការឲ្យរបស់បាទចូលមុនណាទៅលោកភីរ៉ាតភីរ៉ាតអត់ចាំអំរុកសួរចនាគាត់បានឡងដែរលើចូលវិញភីរ៉ាតតែត1ត្រង់នេះអូយបាទស្រាលស្រាលចូលដៃរបស់អ្នកចាំទីក្រោយមិនសិនហើយក្រោយណាដូណាដូទាត់កៅអស់មែនតែបាទតូម៉ូក៏មិនធម្មតាដែរយ៉ាងណាជាប់ជឿចូលឈីអូអូយបាទគាត់ទៅបាយទាត់តែឲ្យមុនណារត់គ្រប់ត្រូធីមទីពុកទី2អើយចូលឈីអូអត់សរសៃចូលឈីអូម៉ាធូអូសាមួយទៅទៅមួយជាមួយនឹងបុណាតលើកតែតែម្ដងយ៉ាងណាដែរកាតែលើនេះសល់សួរចិនដាទី1សួរចិនដាទាត់មកជាមួយនឹងការសង្គ្រោះហើយត្រង់នេះបៀងឲ្យបន្តសួរចិនដាអូហើយត្រង់នេះបូរីឲ្យបន្តមកស៊ីវ៉ាទប់បានល្អទាត់អូយមួយទល់នឹងមួយបាទទប់ហោះបន្តិចហើយក៏ទាត់បញ្ចូលទីតែម្ដងបាទកាឡាកោលេខ33ស៊ូសាអ៊ីស៊ីវ៉ាម៉ាធីសអាតែត្រង់នេះព្យាយាមរត់ប៉ុន្តែបើអត់បានសម្រេចបាល់ចេញក្រៅបាទការប្រកួតវគ្គទី1បានបញ្ចប់បាទលទ្ធផលបដសន្នបាទក្រុមទាំង2ស្មើគ្នា1ទល់នឹង1បាទកាប់ពួកបានចាប់ដើមបាទកែពីនគរបាលជាតិបាទសម្រាប់មួយគូលេងដំណាក់ធានានៅលាឋានខេត្តសៀមរាបបាទសូមទីលោកអង្គជាមួយនៅគណៈកម្មាធិការលទ្ធផលគឺស្មើគ្នាភារិតមើលឃើញបាទអមគំភៈរត់មកទទួលនៅស្លាបខាងឆ្វេងនេះបតតរធីម៉ូធីទំទ្រុងអត់ណាធីម៉ូធីវ៉ៃអូសឺជាលើកទី4ដែលការទាត់ដើម្បីមិននេះក៏បុកជាមួយនឹងអ្នកចាំទីដែរម៉ាធូអូសាបំផ្លោងស៊ីលវ៉ាទំទ្រុងស៊ីលវ៉ា2ទល់នឹង1នគរបាលជាតិបើកាន់នៅមុខទៅលើអង្គរ Tiger វិញសម្រាប់ពេលនេះក្រុមបំផ្លោងត្រូវទីម៉ូធីត្រង់នេះទីទប់ត្រង់មួយបែកទាត់បានឬអត់អត់ទេបាទស៊ូម៉ៃឡាចុងអ៊ីឈីរ៉ូជិនម៉ៃទៀះមកវិញបាទពីយូធីរ៉ាតណាន់ដូទាត់បុកតូម៉ូត្រង់នេះដួលនៅក្នុងក្របបាល់ហើយធ្វើណាន់ដូដែរបាទរងឡាយបតឃើញបាទអង្គភៈទាញបាទបានឡទេប្រើលឿនតែបាល់ចេញក្រៅទៅហើយចុះឥឈរអើបតទៅហ្វឺណាដូអូយបាទចំបាទកន្លែងបិទមុំរបស់ទៅម៉ាធូអូសា3ទល់នឹង3រត់គ្រប់ត្រចំនួនលើស4ទល់នឹង3ហើយត្រង់ចំណុចនេះតែការឲ្យក៏អត់ខូចដែរសួរឆ្នាសួរឆ្នាឲ្យទៅម៉ាស៊ីលវ៉ាស៊ីលវ៉ាស៊ីលវ៉ាសង្គ្រោះបានសល់ជើងស្ដាំមួយពីហែមស៊ីម៉ៃល្អមែនតែនបាទការសង្គ្រោះនេះត្រង់មួយពីបុរីឲ្យខ្នងជើងព្យាយាមកោងទៅអូយម៉ាធូអូសាបាទទាត់ខោពីអោសផាន់បែបមិនអោទៅស៊ីវ៉ាស៊ីវ៉ាវាយកែងមួយម៉ាធូអូសា3ទល់នឹង1ម៉ាធូអូសាទាត់បន្ថែមក្រុមនាំមុខមួយគ្រប់ទៀតហើយនគរបាលជាតិនាំមុខទៅលើអង្គរ Tiger ការវាយកែងបាទចេញពីស៊ូសាអ៊ីស៊ីវ៉ាយើងអាចមើលតាមរយៈរូបបាទកាលល្អមែនតើពីនួនបរិយមិនតែតមកវិញក៏ត្រូវនួនបរិយស៊ីលវ៉ាអូយស្រួលល្អណាស់បរិយស៊ីលវ៉ាស៊ីលវ៉ាទាត់បុកជាមួយនឹងការសង្គ្រោះរបស់ស៊ីម៉ៃតែយ៉ាងណាក៏នៅជាប់ជើងរបស់ប៉ូលីសទាត់បុកស៊ីថ្មីនួនបរិយអេបាទឈរទាត់កន្លែងនេះបាទអត់មានបាទអាចូអូសាអោយមកបាទស៊ីលវ៉ាឱកាសហាត់ត្រិកអត់ទាត់ទេទាញមួយអូយពេណាល់ទីទៅហើយបាទការលូករបស់ពៅភីរ៉ាត់ត្រង់ចំណុចស៊ូសាអ៊ីស៊ីលវ៉ាហាត់ត្រិក4ទល់នឹង1បាទប្រជ័យបាទអាចហៅបានថាគឺជាគ្រាប់បាល់បាទម៉ាធូអូសាឲ្យត្រង់នេះ
ចដាតអស់សើទេចលោទាញមកវេស៊ីម៉ៃអេមលែនអាយ៉ាស៊ីម៉ៃត្រង់នេះធាក់ជើងពីរអ្នកណាបានកាត់ក្រហមតែម្ដងបើពួកអេស៊ីម៉ៃបាទធាក់បាទរ៉ាប់រងការរៀបរៀងបាល់ពេលនាទីកាសេក្ដីរបស់ស៊ីលវ៉ាអូយបានសម្រេចវិសំភៅស៊ីលវ៉ាស៊ីលវ៉ាទាត់ចេញក្រៅបាទសំភៅចូលទៅភ្លាមបាទសង្គ្រោះទីម៉ូធីតាំងសុភ័ក្រទៅហើយតាំងសុភ័ក្រចលោមួយតាំងសុភ័ក្រទីតាំងសុភ័ក្រតបខ្លួនឯងតាំងសុភ័ក្រទាត់ខុសគោលដៅតែជ្រើសជ្រើសចំពោះការតាមដានទស្សនារបស់បងប្អូនហើយជូនពរបងប្អូនជួបប្រទេសតែសេចក្តីសុខសុភមង្គលនិងសុវត្ថិភាពបាទគ្រប់ទិនទិវារាត្រីសម្រាប់ពេលនេះ